។
เ
សួស្តីបងប្អូនអ្នកគ្នាអញ្ចឹងកន្លែងនេះគឺជាកន្លែងដែលខ្ញុំរៀបចំថ្ងៃមុនហើយធ្វើជាកន្លែងការងារមួយដែលមានខ្យល់អាកាសចេញចូលមានបរិយាកាសល្អ